Anh nhà xóm và cùng phòng máy bông pha ổn bạn. Chụp cái này ra chứ nơi video tệ thông tên năng à lạ xì chân mọc bạn. Bạn nhà hát đã tài đặc biệt miễn trong bông pha ổn khả mày mần thà năng khổng bà tế năng khả bà tế tế này bê bà chá bò nập hiệp này. Bạn có tức đồng nà ca bay chân nam chiêng mà hỏi tăng phí bọn đò bông buôn phí bọn nập hơi mà tôi bà chá bọn cứ ổng cổ bó. Tại anh đẹp bàn bòm nòm năng chạy ủng lệch đò bông máy bông pha ổn nơi ca phí bà thân nam nơi phí bà à lạ xì chân mọc năng đài phí bà chia hỏi mần rửa lăng bình lớn nghiệp ព្រៃមិត្តពុកម៉ែបងប្អូនអាចទៅតាមដានខ្ញុំមើលរាល់សកម្មភាពដែលខ្ញុំដាក់ថ្នាំមកគេណាបាទគឺសិតតែខ្ញុំដាក់ថ្នាំលាក់ស៊ីហើយផ្ញើមកទល់ឥឡូវហ្នឹងបាទនេះក្នុង Facebook ផ្ទាល់របស់ខ្ញុំឈ្មោះងឹមកឹមឆៃហៀងបាទឥឡូវចូលទៅក្នុងអង្គការរបស់វិញម្ដងបាទអង្គការគឺជាเพจរបស់ខ្ញុំផ្ទាល់ដែរនៅក្នុង រសាយទេគឺដាក់រហូតឆ្នាំនៅតែមានសកួតទុករហូតគឺជាឆ្នាំមកពីប្រទេសថៃបាទប្រើពីដបទៅហើយមានការតមបាទការប្រើប្រាស់ការតមនោះគឺតេតតនការរស់នៅការហូបចុកឲ្យមួយចំនួនផ្លូវចិត្តមួយចំនួនប្រើរយៈពេល 25 ថ្ងៃមានបងប្អូនណានៅថៃអាចជឿរកទិញហ៊ុនអែងទៅគេលក់នៅពេទ្យធំនៅឯប្រទេសថៃនឹងបើថារកមិនបានទេពឹងតាមកោះប៉ោះមកកោះប៉ោះផ្ញើទៅឲ្យបានតនចិត្តព្រោះថាកោះប៉ោះយកមកទុកនឹងខ្លួនចឹងណា มันอยู่ด้วยมนต์เตเตการมนต์คลาคายแต่มาเพิ่งไงบ้านมันพญาตดอลใดอะไรอ่ะตีบ่าเวมันเข้าให้គ្នាទេบ่าอดมีแต่เข้าគ្នាឯងบ่าให้กอปอ4กอปอ2กอปอ3นั่นคือธรรมดาแต่ตัวนั้นประวัติศาสตร์ให้นั่นខ្ញុំផ្សព្វផ្សាយឆ្នាំនោះជាមួយគ្នាដែរបាទអាចសឺចមើលក្នុង YouTube វាយអង្គការរបស់នគរបាលអាចវាយថាបញ្ហាលាក់ស៊ីជ្រមោះអាលាក់ស៊ីជ្រមោះគ្រប់ទម្រង់បាទគឺអង្គការបានផ្សព្វផ្សាយច្រើនមកហើយបាទទាំងសាក់សីទាំងសម្លេងទាំងរូបភាពសម្លេងយកបានតិចណាស់ប៉ុន្តែបើរូបភាពខ្ញុំអាចថតទុកយកមកផុសក្នុង Facebook អីចឹងទៅកាត់តជាវីដេអូដាក់Facebook page ដាក់ក្នុង YouTube អីចឹងទៅបាទអញ្ចឹងបាទអញ្ចឹងជូនពរបាទជូនពរសំណាងល្អក្នុងសុខភាពល្អបាទជៀសឆ្ងាយពីជំងឺលាក់ស៊ីជ្រមោះសូមអរគុណ